Facebook របស់ខ្ញុំបានបញ្ញាឯងលក់អឺតាំងរូប profile រូបអាឋានមកគូជួបមកបងប្អូនស្លាញ់យំចូលចិត្តហ្នឹងហើយនេះបង្ហាញបងប្អូនទៅនឹងអាឋានហ្នឹងណាអាឋានមកគូអាឋានមកគូគឺអាឋានធាតុចក្រដែលបោះសល់ពីសង្គមគឺថាបានឬសល់តាមសម័យអាច20 30 50ឆ្នាំមុនក៏ថាបានណាព្រោះយើងកាត់វត្តតនគ្នាក៏យើងនេះបានតែសាច់នេះសាច់ដោះតរួចបោះគ្រូដែរបងបោះមិនបោះគ្រូតែអ្នកប្រើអ្នកគ្រប់ដែរតែគេថាខ្លាំងបាទថាខ្លាំងរបស់នឹងតួឋានខ្លាំងចាស់គេកាន់បានអីបានទៅគេត្រូវការបច្ច័យលុយកាក់ក៏ដាក់ជាវចេញទៅណាហ្នឹងហើយនឹងតើនឹងអាឋានដែលអាឋានរបស់ខ្ញុំពាក់នៅចកេះអញ្ចឹងបងប្អូនឃើញស្រាប់អាឋានខ្ញុំពាក់នៅចកេះធ្លាប់មានបងស្រីនៅខាងផ្លូវជាសភារាមុនឲ្យ1000ជាងដែរ1000 2000ដែរហ្នឹងបើយើងអត់ជាវហ្នឹងហើយអញ្ចឹងតើនឹងអាឋាននេះឬថាតួអាឋានឬថាមេអាឋាននេះជាធម្មតាគេប្រើផ្នែកខាងស្នេហ៍រកស៊ីខ្លាំងណាស្នេហ៍រកស៊ីខ្លាំងហើយនឹងពួកខាងការពារហ្នឹងហើយហ្នឹងខាងគ្រូខាងសៀមរាបហ្នឹងគ្រូខាងសៀមរាបហ្នឹងហើយគាត់មានសិស្សគុណរបស់គាត់ហ្នឹងហើយគាត់ជាវយកសិស្សគុណគាត់ជាមួយនឹងកដាញ់មលុបឬក៏យើងអាចនិយាយបានថាកដាញ់បាតណាកដាញ់មលុបកដាញ់បាតមកគូទៀតតើតើកដាញ់មលុបឬកដាញ់បាតនេះយើងបញ្ជាក់ឡើងវិញថាខ្ញុំក៏អត់ច្បាស់ឯកសារវាអត់ជាក់លាក់ប៉ុន្តែគាត់ថាគាត់គ្រូគាត់យកទៅគាត់ថាខ្លាំងណាកដាញ់ខ្លាំងមែនទែនតួអង្គសតើព្រាយក្បាល8បានព្រាយអ្នកកាន់សិលកាន់អីចឹងណាសតើតួអង្គព្រាយតួអង្គអីសីធំធំតែកាន់ថែអាសានៅកដាញ់មកលុបឬតែកដាញ់បាតហ្នឹងឯងរួចមួយទៀតយើងចង់បញ្ជាក់ឡើងវិញនិយាយឲ្យស្ដាប់បានចោះហេតុអីអាអូនឯងហ៊ានថាជាកដាញ់លុបហេតុអីអូនឯងហ៊ានថាជាកដាញ់បាតមានឯកសារផុសតាងយ៉ាងណាអាចបញ្ជាក់ថារបស់នឹងជាពិត100%ចេះ2ចេះ3ណាហ្នឹងហើយសម្រាប់ខ្ញុំបាទមិនមែនជាគ្រូទេពុកម៉ែបងប្អូនស្ដាប់ឲ្យទាន់ស្ដាប់ឲ្យច្បាស់ខ្ញុំមិនមែនជាគ្រូទេខ្ញុំជាអ្នកស្រឡាញ់និងអ្នកជំនឿណាខ្ញុំជាអ្នកស្រឡាញ់ជាអ្នកជំនឿទៅលើវត្ថុស័ក្តិសិទ្ធិឬថាវត្ថុមង្គលអញ្ចឹងខ្ញុំរបស់ទាំងអស់នេះគឺសល់ពីសង្គមអញ្ចឹងគេនិយាយតគ្នាមកគ្រូគ្រូតាតាអ៊ំប្រុសអ៊ំស្រីអ្នកទប់ថែអាសាពីមួយជំនាន់មួយជំនាន់នោះក៏ថាអាហ្នឹងតាគាត់គ្រូគាត់គាត់ថាកតាញ់មលុបអញ្ចឹងគឺខ្ញុំក៏ប្រាប់គាត់ក៏ប្រាប់ខ្ញុំខ្ញុំក៏ប្រាប់ពុកម៉ែបងប្អូនតដូចគ្នាអញ្ចឹងទៅអញ្ចឹងយើងអាចបាននិយាយថាភាសាសម័យអាចថាមកកញ្ញតគ្នាអញ្ចឹងណានឹងបើគាត់ផលខ្ញុំខ្ញុំផលពុកម៉ែបងប្អូនប៉ុន្តែចាស់ស្ដែងរបស់តែគាត់ដាក់មកឲ្យខ្ញុំជាវឲ្យគឺបងបងគាត់យកទៅមួយមួយគឺច្បាស់ពុកម៉ែបងប្អូនច្បាស់មែនទែនដូចជាប្រភេទចេញវាអត់មានឯកសារជាក់លាក់ច្បាស់លាស់100%ប៉ុន្តែសំខាន់គេយកទៅប្រើគេយកទៅគោរពគេខ្លាំងគេច្បាស់របស់គេអញ្ចឹងអ្នកខ្លះរហូតទៅធ្វើការទៅឡើងតំណែងអ្នកខ្លះយកទៅដូចជាគ្រូកាន់តែសតតួអង្គព្រាយបាទ7ក្បាល8អីសីតួអង្គធំធំប៉ុន្តែសតអ្នកគេអ្នកកាន់សិលសច្ចៈទៀងត្រង់ណាហ្នឹងហើយមិនមែនប្រភេទពួកចេញមកកាចធ្វើបាបមនុស្សម្នាទេអត់ទេហើយរបស់នេះចឹងរបស់នេះម្ចាស់គេកាន់តែកាចតួអង្គកាចហ្នឹងហើយរបស់នេះចូលប្រហែលចង់3ខាំ2ខាំមិនដឹង2ខាំ3ខាំមិនដឹងកាចម្ចាស់គេពាក់គេថាកាចណាពាក់គេថាកាចដូចគ្នាហើយក្រោយមានតួអង្គយន់ចាជាដើមអញ្ចឹងបើយើងមើលទៅតាមសាច់លោហៈធាតុឬថាយើងមើលទៅតាមសាច់ស្ពាន់យើងមើលទៅឃើញថាស្ពាន់នេះមិនមែនតែមួយមុខទេគេលាយច្រើនលាយស្ពាន់នេះស្ពាន់នេះធាតុនេះធាតុនោះអាចមានទងដែងទងវាស្ពាន់ស្អីស្អីយ៉ាងណាដើម្បីយកមកចាក់ចេញជាតួអដ្ឋាននេះឯងរួចដូច្នេះទៀតពុកម៉ែបងប្អូនចង់បានថាអូណាបើមិនច្បាស់បើមិនសូវចង់បានមិនចង់បានរបស់ច្បាស់មានអដ្ឋានណាច្បាស់កណ្ដាញមលុបកណ្ដាញអីបាទពុកម៉ែបងប្អូនប្រុសស្រីនៅក្នុងក្រៅប្រទេសខ្ញុំបាទមានប្រភេទជាកណ្ដាញមលុបដែលផ្ទាល់ផ្ទាល់កាត់ពងកដោផ្ទាល់ផ្ទាល់ណាហ្នឹងហើយមានស្រីមានកំឡោះមានមនុស្សប្រុសកំឡោះមានមនុស្សប្រុសមានប្រពន្ធមានអ៊ំប្រុសណាហ្នឹងហើយមានទាំងអស់ហ្នឹងហើយឲ្យតែពុកម៉ែបងប្អូនស្រឡាញ់ចូលចិត្តនិងមានជំនឿទៅលើវត្ថុមង្គលឬក៏ហៅថាឋានធម្មជាតិអញ្ចឹងមានន័យថាឋានធម្មជាតិដែលខ្ញុំតែបង្ហាញថាកណ្ដាញមលុបនេះគឺខ្លាំងណាស់ពុកម៉ែបងប្អូនស្បែកខ្ញុំបាទជាអ្នកប្រើជាអ្នកគ្រប់ជាអ្នកស្រឡាញ់ជាអ្នកផ្សព្វផ្សាយនិយាយតាម YouTube កាច់កែថាអូចេះចោះហ្នឹងក៏ខ្ញុំពាក់ដែរណាខ្ញុំពាក់ដូចគ្នាដែរខ្ញុំពាក់នឹងឆ្កេះខ្ញុំក៏3 4គ្រាប់ដែរចូល5គ្រាប់6គ្រាប់ហ្នឹងពាក់នឹងឆ្កេះខ្ញុំហើយខ្ញុំមានតួឋានខ្ញុំពាក់ហ្នឹងនៅ2គូខ្ញុំមានកណ្ដាញមលុបកណ្ដាញបាតហ្នឹងហើយយើងមានអីស្អីទៀតណាយើងអ្នកស្រឡាញ់យើងអ្នកជំនឿយើងពាក់ច្រើនហ្នឹងហើយ ចឹងសម្រាប់ពុកម៉ែបងប្អូនជាអ្នកឆ្លាញ់និងអ្នកមានជំនឿទៅលើវត្ថុស័ក្តិសិទ្ធិទាំងអស់ហ្នឹងយើងអាចបញ្ជាក់បានថានេះជារបស់មួយដែលពិសេសពិសាល្អប្រពៃបំផុតសម្រាប់តកតនៅកណ្ដាញលោកកណ្ដាញបានណាហ្នឹងហើយហើយចឹងដែរនេះពុកម៉ែបងប្អូនឃើញហើយច្បាស់ហើយថាជាទូអឋានជាទូកណ្ដាញមកលុបពិតប្រកបទៅយ៉ាងណាយ៉ាងណីចូលថ្លឹងថ្លែងពិចារណាទៅតាមការគួរស្វែងយល់របស់ពុកម៉ែបងប្អូនទៅណាហ្នឹងហើយប៉ុន្តែចង់បញ្ជាក់មកវិញថាគ្រូគ្រូនៅខាងប្រាស់វិខាងសៀមរាបណាបងបងខាងភ្នំពេញមានស័កមានផ្កាយមានតំណែងតូចធំមានធ្វើការរដ្ឋសភាព្រឹទ្ធសភាប៉ូលីស PM គាត់ជាវយកប្រើយកទៅគ្រប់គាត់ថាខ្លាំងណាស់ពិសេសណាស់ល្អណាស់បើណាស់វាមានញៀនមានរបស់ថែរក្សាតួអង្គពិតប្រកបសិតតួអង្គធំធំចេះ2ចេះ3បកស្រាយនិយាយមកយើងស្ដាប់វិញហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនអាចស្រឡាញ់អាចណាស្រឡាញ់អាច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 តាក់ទងបានណាកណ្ដាញមលុបណានៅនៅមានណានៅមានហ្នឹងហើយយើងចេះតែបន្តការស្វែងរកក៏ដូចជាការផុសផ្សព្វផ្សាយមានពុកម៉ែបងប្អូនខ្លះគាត់ឃើញយើងលក់ឲ្យអ៊ំនេះឃើញយើងលក់ឲ្យពូនោះអញ្ចឹងតែគាត់មានគាត់ផ្ញើឲ្យខ្ញុំលក់ឲ្យដែរផ្ញើឲ្យខ្ញុំជាវឲ្យដែរអញ្ចឹងទៅហ្នឹងហើយអញ្ចឹងមានថាបងបងពូពូអ៊ំអ៊ំទៅហ៊ានទៅហ៊ានណាគាត់ឈប់ធ្វើអស់ចេះ2អស់ចេះ3ទៅគាត់ឈប់កាន់ឈប់ថែគាត់ត្រូវការលុយកាក់គាត់ផ្ញើមកអូនអើយគ្រូអើយក្មួយអើយជួយលក់ឲ្យពូលក់ឲ្យអ៊ំមកគ្រាប់មកគូឲ្យផងណាហ្នឹងហើយអញ្ចឹងបើអ៊ំទុកចិត្តជឿជាក់លើក្មួយអ៊ំផ្ញើមកអញ្ចឹងគាត់ក៏ផ្ញើមកមកណាផ្ញើពីខេត្តនេះពីខេត្តនោះពីទីនេះទីនោះមកមកចូលនៅដៃរបស់ខ្ញុំបាទតដើម្បីផុសក្នុង YouTube Facebook ផ្សព្វផ្សាយនិយាយរឿងអត្ថប្រយោជន៍គុណសម្បត្តិតាក់ទងនឹងកណ្ដាញមលុបកណ្ដាញបាទទៅថាឋាននេះទីដើមហ្នឹងហើយវាមានអញ្ចឹងវាមានតម្រងបែបបត់របស់វាអញ្ចឹងណាយើងមិនមែនចេះតែនិយាយនិយាយឲ្យហើយហើយពីមាត់អត់ដឹងពីមូលហេតុថាអាហ្នឹងវាអមិនអាហ្នឹងវាអមិនអីអត់ទេសិតតែមានដល់ជាពិសេសជាដើមនោះខ្ញុំតល់ហ្នឹងក៏ខ្ញុំពាក់ខ្ញុំប្រើខ្ញុំគោរពដូចតែគ្នាហ្នឹងឯងណាមានកណ្ដាញមានអឋានមានអីជាដើមហ្នឹងទៅហ្នឹងហើយសិតតែពិសេសពិសេសដែលយើងគិតថាវាល្អគិតថាយើងវាអាចទុកចិត្តបានការប្រើប្រាស់គោរពស្រឡាញ់ហ្នឹងវាអាចទប់ស្កាត់នៅអំពើបាបអីផ្សេងផ្សេងគឺថាអាចថាអំពើបាបអីអំពើអាបាបប្រមិតណានេះអាបាបប្រមិតអំពើបាបដែលគេចង់មកធ្វើបាបយើងវិញនិយាយច្រឡំពុកម៉ែបងប្អូនប្រុសស្រីទាំងអស់សូមអធិស្ឋាននឹងអត់ជាបញ្ហាដែរពុកម៉ែបងប្អូនណាហ្នឹងហើយសូមអរគុណច្រើនសម្រាប់ការតាមដានស្វែងយល់ណាមើលតកតងទៅនឹងការបង្ហោះបង្ហាញតកតងនឹងកណ្ដាញមលុបឬក៏ថាអឋានណាវាមានមកគូអានោះគេហៅថាអឋានអានេះគេហៅថាអឋានអាមួយគេហៅថាអឋានធម្មជាតិឧបដឹកឡើងដោយវាខ្លួនឯងគ្មានបុគ្គលណាមួយតាក់តែងឲ្យវាកើតឡើងនោះទេណាអាមួយទៅហៅថាអឋានណាអឋានកើតឡើងអំពីគ្រូពីចាស់ព្រឹទ្ធាចារណាជើងខ្លាំងជើងខ្លាំងដល់គេគុំធាតធ្វើវាកើតជាតួអឋានឬហៅថាចាក់មកចេញជាតួអឋានអញ្ចឹងអាហ្នឹងហៅថាកើតអំពីមនុស្សកើតអំពីគ្រូណាដល់អញ្ចេះថាបើថាអឋានខ្លះគេហៅកើតពីពងកដរថាឋានធម្មជាតិវាឧបដឹកឡើងកើតឡើងតែខ្លួនឯងណាអញ្ចឹងពុកម៉ែបងប្អូនប្រុសស្រីណាហ្នឹងហើយនិយាយប្រាប់តែប៉ុណ្្នឹងបានទៅចោះបងបងណាឆ្លាញ់មាននុកទុកចិត្តជឿជាក់លើកណ្ដាញលុបបណ្ដាញបាតឋានអាចតាក់ទងមកខ្ញុំបាទផ្ទាល់ខ្មែរមួយជិតលីឬអាចនិយាយបានថាបងបញ្ញាក្អែកលក់ហ្នឹងហើយអរគុណច្រើនបងប្អូនហេងហេង។